រិះគាច់ជនជីទីគោរព마피아គឺជាពីដែលគេនិយមស្គាល់ថាបណ្ដាញក្រមអូក្រិតជនតាបណ្ដាញក្រមអូក្រិតជន마피아នេះមានប្រភពចេញមកពីណាដូច្នេះដើម្បីឲ្យជ្រាបកាន់តែច្បាស់ជាបន្តសម្បញ្ជាឯលោកអ្នកទៅទូលជ្រាបជាមួយនឹងខ្លឹមសារទាំងស្រុងដូចតទៅ마피아ដែលគេនិយមស្គាល់ថាជាបណ្ដាញក្រមអូក្រិតជនមានមូលដ្ឋាននៅអ៊ីតាលីនិងអាមេរិកគឺបានវិវត្តមកជាច្រើនសតវត្សចឹងពីកោះឈ្មោះថាស៊ីស៊ីលីបច្ចុប្បន្ននៅភាគខាងត្បូងប្រទេសអ៊ីតាលី កាពីចំនួនដើមស៊ីស៊ីលីគឺជាដែនកោះមួយដែលស្ថិតក្រោមការត្រួតត្រារបស់ក្រមបរទេសឆ្លៀនពីនរហូតដល់សតវតីទី19ក្រមអ្នកមច្ឆាស្រុកនៅស៊ីស៊ីលីក៏បានរួមគ្នាជាក្រមជាក្រមដើម្បីការពីខ្លួនពួកគេនិងប្រឆាំងរដ្ឋាភិបាលបរទេសដែលមកត្រួតត្រាលើពួកគេនៅកោះស៊ីស៊ីលីពាក្យថា mafioso ឬសមាជិក mafia ពីដំបូងឡើយមិនមានជាប់ពាក់ព័ន្ធអ្វីទៅនឹងអ ுக ្រិតជនឡើយប៉ុន្តែមកដល់សតវតីទី19 ក្រុមម៉ាហ្វៀមួយចំនួនបានក្លាយជាក្រុមទេហ៊ានអឺកជនឬម៉ាហ្វៀដេដាកម្រៀមកំហាងយកថ្លៃកាពី២ម្ចាស់ដេតលីហើយនៅទីបំផុតបានវិវត្តទៅជាក្រុមអូក្រាទឹកជនហាំងសាដែលមនុស្សគ្រប់គ្នាស្គាល់ថាជាពួកស៊ីស៊ីលៀនម៉ាហ្វៀ រីឯពួកម៉ាហ្វៀនៅអាមេរិកវិញដែលបានកើនឡើងអតិពលនៅកំឡុងទសវត្សឆ្នាំ1920គឺជាក្រុមដេចដែលလိုက်ពីម៉ាហ្វៀនៅអ៊ីតាលីប៉ុន្តែពួកគេមានប្របិនីដោយខ្លួនឯងដោយជាអូម៉ាតាជាដើមដែលជាក្រុមប្រតិបត្តិនិងក្រុមអ្នកភៀសស្មោះត្រង់របស់ពួកម៉ាហ្វៀដើមកំណត់ពួកម៉ាហ្វៀនៅកោះស៊ីស៊ីលីអរយាពេជាច្រើនសតវត្ស ស៊ីស៊ីលីដែលជាកោះស្ថិតនៅលើសមុទ្រមេឌីតេរ៉ាណេចន្លោះភាគខាងជើងទ្វីបអាហ្វ្រិកនិងប្រទេសអ៊ីតាលីត្រូវបានត្រួតត្រាដោយក្រុមឈ្លានពានបរទេសជាច្រើនរួមមានពួកហ្វេនីស៊ីពួករ៉ូម៉ាំងពួកអារ៉ាប់ពួកបារាំងនិងពួកអេស្ប៉ាញចំណែកឯម្ចាស់ស្រុកនៅកោះតូចនេះក៏បានរួមគ្នាបង្កើតជាក្រុមជាតិក្រុមដើម្បីការពារខ្លួនអង្គពីការកំរាមកំហែងរបស់ពួកបរទេសដែលចូលមកត្រួតត្រាលើពួកគេបន្តមកក្រុមតាំងនេះដែលប្រែក្លាយទៅជាបកសម្ព័ន្ធឬក្រុម ដែលបានបង្កើតប្រព័ន្ធយុតិធម៌និងប្រព័ន្ធដាក់ទោសទណ្ឌដោយខ្លួនឯងផ្ទាល់ហើយធ្វើសកម្មភាពរបស់ពួកគេជាសម្ងាត់ពេលមកដល់សតវតី19ពួកនេះក៏បានកើតចេញជាទិហេតុឯកជនតូចតូច តើក្រុមម៉ាហ្វីដែលបានឆ្លៀតឱកាសកេងចំណងលើស្ថានភាពវឹកវរនៅអំពើហង្សាដែលកើតមានឡើងជាញឹកញាប់នៅស៊ីស៊ីលីហើយដើចម្រិតយកថ្លៃកាពីពីពួកម្ចាស់ដីចាប់តាំងពីពេលនោះមកពួកម៉ាហ្វីនៅស៊ីស៊ីលីដែលជាបណ្ដាញក្រំអុគ្រតិជន បណ្ណលេខរូបក្រៀងឡើងប្រភពដើមច្បាស់លាស់តែម្ដងនៃពីកម៉ាហ្វៀគឺពុំត្រូវបានគេដឹងប្រកាសឡើយប៉ុន្តែវាចេញមកពីក្លៀមមួយដែលមានន័យថាការដើតទัวជាអ្នកកោពីប្រឆាំងភៀបក្រអុតក្រតុំរបស់ជនមានអំណាចហើយតរទៅតែដល់សតវតីទី19តើពីកម៉ាហ្វៀអូសូសមាជិកម៉ាហ្វៀត្រូវបានគេប្រៅដើម្បីសម្ដៅលើអូក្រិតជនការកើនឡើងអតិពលរបស់ម៉ាហ្វៀនៅអ៊ីតាលីនៅឆ្នាំ1861 កោះស៊ីស៊ីលីបានក្លាយជាខេតមួយនៃប្រទេសអ៊ីតាលីដែលតាំងតែត្រូវបានរုပ်រួមគ្នាវិញប៉ុន្តែភាពវឹកវរនិងបំណលមើសនីនីបានកាត់ឡាងពីពេញកោះនេះស្រោះពេលដែលរដ្ឋាភិបាលអ៊ីតាលីថ្មីថ្មោងកំពុងតែព្យាយាមឆោជឿងដំបងដំបងនៅទសវត្សឆ្នាំ1870អញ្ញធអអ៊ីតាលីថែមទាំងបានស្នើឲ្យពួកម៉ាហ្វៀនៅកោះស៊ីស៊ីលីជួយពួកគេបង្រ្កាបក្រុមអករតជនដែលគ្រោះថ្នាក់គ្រោះថ្នាក់ដតីទៀត ជាការតបស្នងអញ្ញាធិអ៊ីតាលីសានហ្គានឹងមិនរករឿងការដែលពួកម៉ាហ្វៀបន្តជំរិតយកលុយពីពួកមជ្ឈះដីនោះឡើយរដ្ឋាភិបាលអ៊ីតាលីដំឡើងឡើយជឿថាការប្រំប្រែងគ្នានេះនឹងជារឿងបណ្ដោះអាសន្នប៉ុណ្ណោះគឺលមុំគ្រប់គ្រងឲ្យខ្លួនគ្រប់គ្រងស្ថានភាពក្នុងប្រទេសបានរឹងមាំ ដោយទៅវិញពួក마피아បានពង្រឹងសកម្មភាពរបស់ពួកគេនឹងចារិយគល់កាន់តែជ្រៅនៅក្នុងនយោបាយក៏ដោយជាសតកិច្ចរបស់កោះ Sicily ពួក마피아បានអភិវឌ្ឍខ្លួនឲ្យបានប្រសពជាខ្លាំងក្នុងអង្គើពុករលួយនយោបាយហើយកុំរៀងកំហាំងប្រជាជនទូទៅឲ្យបោះឆ្នោតសម្រាប់បេក្ខជនណាម្នាក់ដែលក្រោយមកត្រូវចប់ចម្ពាក់គុណរបស់마피아សម្ប័យតែប្រវីហ្យាកាតូលិកនៅពេលនោះក៏មានចប់បែបប៉ុនជាមួយ마피아ដែរដើម្បីពង្រឹងអតិពលរបស់ពួកគេ កាន់តែខ្លាំងពួក마피아អ៊ីតាលីបានចាប់ផ្ដើមបង្កើជាពិធីតតួសមាជិកថ្មីដែលតម្រូវឲ្យអ្នកទាំងនោះត្រូវតែប្រោពាកសម្បត្តិសង្កត់នៃភៀបស្មត្រងអ្វីដែលសំខាន់បំផុតនៅក្នុងចំណោមនោះសម្រាប់ពួក마피아គឺអូមេតា ជាក្រុមប្រតិបត្តិដែលឆ្លក់បញ្ចាំងនៅចំណឿពីបុរាណរបស់អ្នកកោះស៊ីស៊ីលីដែលថាបុគ្គលទាំងឡាយមិនគួរទៅពឹងរដ្ឋាភិបាលដើម្បីស្វែងរកភាព juste ធោះឡើយហើយក៏មិនត្រូវសហការជាមួយអាញាធិបតេក្នុងការសិបអังกฤษណាមួយដែរព្រមទាំងមិនត្រូវបង្ខំឲ្យអាញាធិបតេដឹងពីព័ត៌មានអ្វីទាំងអោះម៉ាហ្វៀក្នុងសតវត្សទី20នឹងក្រោយៗមកទៀតអតិពលរបស់ពួកម៉ាហ្វៀនៅកោះស៊ីស៊ីលីប៊ានឌីកដដដរហូតដល់ត្រឹមទសវត្សឆ្នាំ1900 ហើយនៅពេលដែលនាយករដ្ឋមន្ត្រីអ៊ីតាលីលោកបេនីតូមូសូលីនីបានឡើងកាន់អំណាចហើយបើកយុទ្ធនាការបង្ក្រាបយ៉ាងចាស់ដីទៅលើពួក마 fia ដែលលោកចាត់ទុកជាការកំរាមកំហែងចំពោះរដ្ឋាភិបាលលោកប៉ុន្តែនៅទស្សវត្សឆ្នាំ1950ពួក마 fia ក៏បានកើនអតិពលឡើងវិញនៅពេលដែលក្រុងភុនសំណងដែលមានពួក마 fia នៅពីក្រោយបានកដោបកដាប់ឧស្សាហកម្មសំណងនៅកោះស៊ីស៊ីលីក្រោយសង្គ្រាមលោកលើកទី2 កំពុងប៉ុន្មានទសវត្សរ៍ក្រោយមកពួកម៉ាហ្វៀនៅស៊ីស៊ីលីក៏បានកើនឡើងអំណាចកាន់តែរងមុំនិងពង្រីកខ្លួនកាន់តែធំហើយនៅទសវត្សរ៍ឆ្នាំ1970បានក្លាយជាអ្នកលេងធំមួយនៅក្នុងកលយុទ្ធពុនគ្រឿងញៀនអន្តរជាតិ ចំណែកពួក마피아នៅអាមេរិកវិញដែលជាក្រុមដាច់ដលែកពីពួក마피아នៅកោះស៊ីស៊ីលីបានចាប់ផ្ដើមកើនឡើងអំណាចនៅកំឡុងចំនួនបំរាមគ្រឿងស្រវឹងនៃទសវត្សឆ្នាំ1920마피아នៅអាមេរិកបានលេចឡើងក្រោយជន់អិនតៅប្រវត្តិអ៊ីតាលីបានហូរចូវខ្លាំងទៅកាន់សហរដ្ឋអាមេរិកមកដល់ទសវត្សឆ្នាំ1950ពួក마피아អាមេរិកដែលមានឈ្មោះផ្សេងទៀតហៅថា코사노스트라បានវិវត្តខ្លួនคล้ายទៅជាបណ្ដាញក្រមអូក្រាតជនដែលមានអតិព ជាងគេបំផុតនៅสหรัฐอเมริกาให้มีจ๊อบเปเปี้ยนศักยภาพสังคมงงึดជាច្រើនรวมมีจัดตั้งปีกาปลอดกมใจได้ยกการประข์ขโพคลั่งระหดต่อเซวาเปชยาเจ ចំណាំគ្នានេះពួក mafi អាមេរិកក៏បានជ្រៀតចូលតាមសហជីវកាងានិងឧស្សាហកម្មស្រោច្បាប់ជាច្រើនដូចជាសំណឹងនិងវិជិณភ័នជាដើមក្រៅពីនេះដោយតំណពួក mafi អ៊ីតាលីដែរគឺពួកក្រុម mafi អាមេរិករ្សាភៀបសងាត់និងភៀបជុកជ័យរបស់ពួកគេតាមរយៈការប្រកាន់ខ្ជាប់នៅក្រុមអូម៉តាបូករួមជាមួយនឹងសមត្ថភាពរបស់ពួកគេក្នុងការសោកប៉ិននិងកម្រាមកំហែងមន្ត្រីរដ្ឋាភិបាលមេចំនួនស័សសៃនិងគណៈវិនិច្ឆ័យជាដើមដោយ សារតែហេតុផលនេះហើយគឺអាននិយាយបានថា ពលរដ្ឋអាមេរិកមានសមត្ថភាពដើម្បីបញ្ឈប់សកម្មភាពរបស់ពួកម៉ាហ្វៀបានឡើយអរយាពេលជាច្រើនទស្សវត្សនៃសតវត្សទី20ប៉ុន្តែគំឡងទស្សវត្សឆ្នាំ1980និង1990ក្រុមរដ្ឋអាញ៉េនៅអាមេរិកនិងអ៊ីតាលីក៏បានទទួលជោគជ័យក្នុងការប្រឆាំងច្បាប់ថ្មីៗដើម្បីផ្តន្ទាទោសបុគ្គលសំខាន់សំខាន់នៃពួកម៉ាហ្វៀបន្ថែមពីលើនេះសមាជិកម៉ាហ្វៀក្លះដែលព្យាយាមកុំអោចចំពោះប៉ុនប៉ងនគារយូអងវ៉ែងក្លឹងពេកក៏បាន ចាប់បាននោមគ្នាក្បត់ក្រុមអូមេតេហើយនាំគ្នាផ្ដោសសកម្មប្រឆាំងនឹងពួកម៉ាហ្វៀដែលជាគ្នាគ្នារបស់ខ្លួនរដ្ឋមឹកដល់ដ ாம் សតវត្សទី21ក្រុមម៉េម៉ាហ្វៀធំៗរាប់រយនាក់ត្រូវបានចាប់ខ្លួនក្នុងកំឡុងពេលប្រមាណទសវត្សបណ្ដាញឧក្រិដ្ឋជនម៉ាហ្វៀហាក់បានចောက်ខ្សែអតិពលក្លឹងទាំងនៅสหរដ្ឋអាមេរិកនិងក្នុងប្រទេសអ៊ីតាលីប៉ុន្តែមិនបាត់វត្តមានទាំងស្រុងឡើយគឺនៅតែបន្តធ្វើសកម្មភាពរហូតមកដល់សពថ្ងៃនេះ